យើងអាសាហាត់ប្រាណណាដល់ពេលយើងហាត់ប្រាណទៅយើងគេងលក់ស្រួលកោសិកាយើងប្រែប្រួលបែកនេះទៅលាងស្បែកឲ្យស្អាតហើយហាត់ប្រាណមិនមិនទៅមើលកញ្ចក់លឹកអេទេថតទេណាអាហ្នឹងគេហៅ narcissistic ការស្រឡាញ់ខ្លួនឯងលងខ្លួនដោយសារសាច់រឿងមនុស្សមួយឈ្មោះ Narcisse ដើរដេញតាមនារីមួយទៅដល់ដេញទៅគាត់ចិត្តតែរត់ទៅហត់ពេកគាត់អង្គុយមុខបឹងតើមើលឃើញទៅអូមនុស្សក្នុងបឹងស្អាតដល់ប៉ះទៅបាត់មើលទៀតទៅស្អាតបានដឹងថាខ្លួនឯងអញ្ចឹងក៏ស្រឡាញ់ខ្លួនឯងទៅអាហ្នឹងគេហៅមនុស្ស narcissistic ហងៃមនុស្សលើលោកយើងក្លាយទៅជា narcissist ច្រើនណាស់មើលធ្វើមុខបីសក់មើលធ្វើមុខបីសក់ញញឹមហើយលើកអេមើលយើងមិនបន្ទោសទេជាចំណងចំណូលចិត្តរបស់បុគ្គលមួយមួយប៉ុន្តែហាត់ប្រាណគឺហាត់ប្រាណជាសាច់ការមួយអាទិត្យ3ទៅ4ដងមួយដងគឺ45នាទីរត់ហែទឹកពុតខ្លួនពុតប្រាណធ្វើ jumping up ធ្វើ up and down ទាំងអស់ហ្នឹងឡើងកម្មចនាដើរទៅផ្សារជាភាពហាត់ប្រាណអញ្ចឹងវិចលនាដើរកសិកាដើរពវៀនយើងក៏ដើរបត់ជើងក៏លឿនហើយបើយើងញ៉ាំបន្លែផ្លែឈើវាមាន fiber ហើយបើយើងញ៉ាំបាយសរោបគឺវាមានជាតិ fiber ណាទាំងអស់ហ្នឹងទៅដោះគោវាជួយឆ្អឹងឲ្យដុះឲ្យធំឲ្យតាន់ឲ្យមាំ។